េឥឡូវស្វាគមន៍ជាថ្មីបាទមកកាន់ឆ្នាំបាទផ្ទះបាទចាំជំរាបបាទអូយាយបោះលោកគូនេះ3ស្មើបាទមានយាយអង្គុយខ្លាបាទគេថាមានញាញ់ចារ៉ាប់មួយនឹងម្នាក់ទៀតអត់ស្គាល់ឈ្មោះភ្លេចឈ្មោះគាត់បាទតែដល់គាត់ជ្រើសសាលាមកបិសោះស្រមមកតែក៏ល្អបាទគាត់ឆ្លប់លេងប្រកួតលេងឯនៅពេញហ្នឹងបាទបាសេហ្នឹងបាទ SVGP យាយបាទអូយចារ៉ាប់3ចោះចោះបែកបាំងទៅក្រៅបាទឥឡូវបន្ទុកគឺ3តូចស្មើទេបាទ3ស្មើគូនេះល្អដូចគ្នាបាទកណ្ដុំមានស្វីងកាយបាទកណ្ដុំមានស្វីគាត់ទេបាទអស់ដូចគ្នាបាទតែត្រង់ចំយ៉ៃយោយណាជួយសួរគាត់ជួយតន់អត់ឆ្លងទេពីងាយបាទឆ្លងទេបាទចាប់ជួយអត់បានមកលើពង4ហើយបាទ4ទន3បាទ4 3បាទសុដាបាទតើទៀតហើយបាទបែកបាំងទៅក្រៅឆ្ងាយបាទតាមអត់ទាន់នេះលោកទស្សនាជាបន្តទៀតបាទស្វីចេញពីញ៉ៃបាទចំញ៉ាញ់យល់កែពោះពោះបានពោះនេះចេញក្រៅពីញ៉ៃអស់បានបន្ទុកទៀតបាទអូបាទស្អាតណាស់បាទចំញ៉ាញ់ចាក់ស្វីទៅទៀតបាទចំប្លុកដែរបីពីលើបាទល្អណាស់ញាញ់បាទលុបបន្ទុកហើយបាទ5បាទ5ទៅនឹង3ជើបបាំងមួយកែបាំងទៅវិញវិញខ្លាអំចៃមួយទៀតបីពីលើបីចូលផ្លាស់ដៃបាទគ្រប់ទុកបាទ6បាទ6 3បាទអូញ៉ៃបីធឹងខ្លាំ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 ងបាទអត់ឆ្លងបងចារ៉ាប់ទេញ៉ៃបីនេះបាទចារ៉ាប់ចាប់ត្រូវពីលើលោតទូលបាំងមកនេះក្រោយយកបានស្រួលស្រួលបាទអើស៊ីទៀតបាទពង7ឯបាទសវិគាត់ល្អណាស់បាទ7 3បាទតែត្រង់បានយ៉ៃអើយប៉ះដៃឆារ៉ាប់បាទកុំប៉ះដៃគាត់ចូលបាំង2ទៀតលោកពង4 4 7បាទទស្សនាជាបន្តទៀតបាទចេញពីញ៉ៃបាទម៉ែបែកបាំងទៅក្រៅទៀតបាទចូលចេញមកបាល់បាទចេញទីយោបាយបាទបាទទៅបាយចាប់12អស់មួយដាច់បាំងវិញញ៉ាំចូលថ្នាក់សូលីគុយអូខេដល់សុខបាទដល់គូល្អណាស់បាទពងពង8បាទ8បាទ8ទៅ4បាទដូរលីងមួយសិនបាទឥឡូវទស្សនាជាបន្តទៀតបាទសាត្រង់ចំយ៉ៃចាប់ស្អាតណាស់បាទខ្លាបីចូលធ្នាក់អូយបីធ្នាក់ទៅក្រៅអត់បាទអូស៊ីស្វីមកក្រោយបាទឥឡូវបន្ទុកបាទ5 8
Đặt băng chôl thọ. Rồi. Ừ. Rồi, nhà lực pass này bạn. Lớp bóng 6 bạn, 6 8. 6 à, 6. Mà chúng ta tiếp ạ. Đó xài trọng xì ai bà lo nó nhanh mà lo phải ra xì ai bà lo bông bùm buôn này bà xì xì xót ôn lo mình thế mà cầm buôn này bà bùm buôn bùm môi xài trọng mặt xì thế mà chặt sát xò lên dưới mùi chmát tôi xin mạng thiệt liên tục ý bởi vô đáy mà bởi vô đáy chả rạp à ọt xa lòng bì nhanh và lùi bà mà lò bông bơm vuôn chôl xí ấy nhanh mình lò tệ bỏ hạt chôl chạy cao pin chạy vào quăng ấy chưa bằng coi chạy cao pin tốc đập à chặt dây mua về và đập phân chỗ mọi người nhanh mùi chanh cao và thầu pin chạy đi vào nhau chanh điệt ôi chỗ tù sạp mẹ krak hoa linh mà chóng chìm mò và dôi chìm chìm mò lên mẹ krak hoa chụt mục mùi ra nè xài trông chanh cao lỗ nè tôi sai cho mình to chưa mèo chanh gì bảy bốn ba chụp chụp nia và chạy đã chanh thôi rồi mồi và đập tên bằng pearl đô à trời bật lên thích mà lấy tôi sai cho mình to chưa và mộ quý à đầy sọt mà quăng bùm bay mà bùm bay đọp bắt play tiệt tiệt mà bình nhanh mà bình dài ôm xe bà ôm mình tên chạy à buồn ấy chỗ nó nhanh điện chỗ đích như chôm nhanh điện ô gì à bà là bông bùm buôn là bùm buôn đắp bà dạ mô về thế này bóng mặt xa hát xử lý cho mơ dài chỗ nó nhanh điệt chỗ điệt ô đây xót bà ở bàn phuông thế bạn dài bà bàn phuông thế
ត់មានណាគេយល់បាល់បាល់នេះរាប់សាទេបាទបីសាទេអត់បានយកទេបាទបីសាបាទពងគឺ10ទៅ9នេះបាទអូខេរយុមែនទេបាទអឺសូមសុវិមទៀតស្មើបាទ10ស្មើបាទអាយអាយអាយមកដល់មកជើងអញមកណៃណៃអត់អេតែតែតែបាំងទៀតបាទជើបបាំងជើបបាំងពង11បាទស្អីដែរអូមកមក1 1 10ហត់យូរទេបាទចិត្តគាត់ហត់ពេកដកថ្ងៃម្ដងនេះទេបាទចិត្តបាទដប1 10បាទអត់ឆ្លងទៀតបងខ្លាបាទអូដាច់បាំងអលីមក12 12 10ខ្សែត្រង់អត់ស៊ីទេអូខ្លីខ្លីបងចៃបាទអឺប្លោះកដាលស៊ីបាទ11បាទ11 12ស៊ីស្វីបាទតេប្លេពីញ៉ៃខ្សែត្រង់ល្អមកតែផុតប្លេធ្លាក់ដល់ហុបដីសុទ្ធហើយវាឆ្លងខ្សែត្រង់ចំខ្សែបាទអស់មែនទេណាខ្សែត្រង់មក13បាទ13ហើយ13 11ឡោះកដាស៊ីទៀត14បាទ14ហើយបាទអាយយតាមគេទឿនបាទគេឡើងវិញបាទស៊ីទៅវិញរៀងខ្លួនបាទគូនេះបាទគូនេះគឺស៊ីសវីរៀងខ្លួនហើយបាទមកគ្រប់ទៀតផ្ដាច់ជីវិតបាទចំខ្លាយាយចូលឆ្នោតដីសតបាទសិចហើយបាទសិចហើយបាទអូហូមិនខ្មៃស៊ីមិនចាស់អរគុណបាទ